បាទសួស្តីថ្ងៃនេះយើងមានប្រធានបទអំពីរបៀបរំទារករបស់ទារកទៅនឹងការរបស់អ្នកបាទជាដំបូងការស្លៀកពាក់របស់កូនរបស់អ្នកតែមួយជាន់ជាការល្អឪពុកម្ដាយពាក់មួកឲ្យកូនមិនគួរពាក់នៅក្នុងផ្ទះទេនៅពេលដែលអ្នកចេញពីបន្ទីពេទ្យទារកមិនត្រូវការកម្ដៅនៅលើក្បាលនិងមុខរបស់ពួកគេទេទារកមិនគួរស្លៀកពាក់ច្រើនជាន់ឬបាវច្រើនហួសកម្រិតដើម្បីឲ្យទារករបស់អ្នកដេកបានស្រួលមានសុវត្ថិភាពនិងសុខស្រួលប៉ុន្តែដៃរបស់ទារកគួរទុកឲ្យវាអាចរើបាននៅពេលដែលទារកមានអាយុ3ខែធានាថាកូនរបស់អ្នកត្រូវបានស្លៀកពាក់ពីក្រោមកដើម្បីជៀសវាងការគ្របដណ្ដប់លើផ្ទៃមុខរបស់ពួកគេមានតែភួយស្រាលជៀសវាងពាក់ច្រើនព្រោះវាអាចបណ្ដាលឲ្យកូនឡើងកម្ដៅខ្លាំងដល់ទារកការរុំគួរតែតឹងប៉ុន្តែមិនតឹងពេកទេដើម្បីវាអាចមានចលនាត្រគាកនឹងដើមទ្រូងរបស់វាកក់ក្ដៅឪពុកម្ដាយត្រូវធ្វើឲ្យប្រកាសថាមិនត្រូវរុំច្រើនជាន់ការរុំច្រើនជាន់របស់ទារកជាសញ្ញាបង្ហាញថាជាការរំខានដល់ការគេងរបស់ទារករបស់អស់លោកអ្នកបាទសូមអរគុណ